គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងនៅក្នុងទឹកដីខេត្តកំពតស្ថិតនៅក្នុងភូមិក្រសាំងលើឃុំបន្ទាយមាសខាងកើតស្រុកបន្ទាយមាសដោយបារម្ភម្នាក់ឈ្មោះម៉ង់ឌៀជាអ្នកស៊ីឈ្នួលកន្ស្រូវយកកន្ទក់ទៅលក់ដើម្បីចិញ្ចឹមគ្រួសាររកប្រាក់ខ្វះល្ងាចកំពុងជួបជីវភាពលំបាកស្រាប់តែប្រទះឃើញទឹកប្រាក់10,000ដុល្លារក្រោយពេលពីនៅក្រវល់កំពង់ប៊ូស្ត្រងក្រោយពេលសាកសួរលោកម៉ង់ឌៀបានឲ្យក្រុមការងារយើងដឹងថារាល់ថ្ងៃគាត់ជាអ្នកស៊ីឈ្នួលកន្ស្រូវទៅជាអង្គឲ្យគេរួចគាត់យកតែកន្ទក់ដើម្បីលក់ជាថ្នូរនឹងការកិនស្រូវកាលពីពេលថ្មីៗនេះគាត់ហត់អស់កម្លាំងពីការងារទើបគាត់ទៅរើសយកប៊ូស្ត្រងមួយកំប៉ុងពីធុងទឹកកកអ្នកលក់រួចក៏ផឹកស្រាប់តែងាកមកមើលក្រវិលកំប៉ុងប៊ូស្ត្រងធ្វើឲ្យគាត់ស្រឡាំងកាំងបែដងស្ទើរតែលោតចេញមកក្រៅព្រោះតែជារង្វាន់10,000ដុល្លារនេះជាលើកទី1ក្នុងជីវិតលោកហើយដែលត្រូវរង្វាន់ធំស្របពេលជីវភាពលំបាកយ៉ាប់យ៉ឺនបែបនេះចំណែកឯភិក្ខីខាងក្រុមហ៊ុនក៏បានចុះទៅពិនិត្យរួចហើយនឹងបានឲ្យដឹងដែរថាក្រវល់កំប៉ុងនេះគឺពិតជាត្រឹមត្រូវពិតប្រាកដមែនហើយចំពោះអ្នកលក់ដុំនិងអ្នកលក់រាយឲ្យបងប្រុសម៉ង់ឌៀក៏ម្នាក់ៗទទួលបាន5,000ដុល្លារផងដែរនាងខ្ញុំម៉ែងស្រីនេះពីកម្មវិធី Hoxbus